តុលាការបានសម្រេចឃុំខ្លួនម្ចាស់ករណីយូប៊ីលីដាក់ពន្ធនាគារជាបណ្ដោះអាសន្នពីបទប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញកាលពីល្ងាចថ្ងៃទី23ខែសីហាឆ្នាំ2024បានសម្រេចឃុំខ្លួនស្ត្រីដែលជាម្ចាស់ករណី Facebook ឈ្មោះថាយូប៊ីលីដាក់ពន្ធនាគារជាបណ្ដោះអាសន្នពីបទប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតការសម្រេចឃុំខ្លួនម្ចាស់ករណី Facebook ឈ្មោះ Jubilee នោះបន្ទាប់ពីតំណាងអាយកាបានធ្វើការចោទប្រកាន់ជនសង្ស័យជាផ្លូវការពីបទកាន់កាប់និងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតយោងតាមមាត្រា20ស្ដីពីជនណាដែលបំពាក់ដាក់តាមខ្លួនកាន់កាប់ប្រើប្រាស់ទិញលក់ឲ្យខ្ចីផ្ទេរចែកចាយជួលកែច្នៃដំឡើងជួសជុលនៅអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវគ្រប់ប្រភេទដោយគ្មានការអនុញ្ញាតត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី6ខែដល់2ឆ្នាំនិងពិន័យជាប្រាក់ពី500,000រៀលដល់2លានរៀលសូមរំលឹកដែរថានាយកដ្ឋាននគរបាលព្រំមតន់មានកិត្តិយសសូមជម្រាបជូនសាធារណជននិងអ្នកសារព័ត៌មានឲ្យបានជ្រាបអំពីចំណាត់ការផ្លូវច្បាប់លើស្ត្រីម្នាក់ដែលបានប្រើប្រាស់ករណី Facebook ឈ្មោះ Jubilee បានធ្វើការបង្ហោះវីដេអូប្រើប្រាស់អាវុធដោយខុសច្បាប់ភ្ជាប់ជាមួយនឹងខ្លឹមសារថាអូនកាច់ចឹងធ្វើប្រពន្ធបងបាននៅក្រោយពីបានឃើញការបង្ហោះបែបនេះដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមឧត្តមសេនីយ៍ឯកងេងជួរប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃកម្លាំងកាយឡ័យព្រហ្មទណ្ឌកម្រិតស្រាលដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីវុទ្ធីវងវិបុលនិងលោកវរសេនីយ៍តោវុទ្ធសៀអនុប្រធាននាយកដ្ឋាននិងលោកវរសេនីយ៍ឯកលេងប៊ុនហួរនាយកាយឡ័យបានធ្វើការស្រាវជ្រាវជាបន្តប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ប្រហែល1ម៉ោងក្រោយការបង្ហោះក្រោមការសម្របសម្រួលនីតិវិធី2លោកព្រះអញ្ញារងនៃតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញកំឡាំងជំនាញបានកំណត់ទីតាំងស្នាក់នៅរហូតឈានដល់ការនាំខ្លួនស្ត្រីម្នាក់ឈ្មោះមេងលីហួរអាយុ24ឆ្នាំមកធ្វើការសាកសួរនាំទាំងយប់នៅថ្ងៃទី20ខែសីហាឆ្នាំ2024នៅនាយកដ្ឋាននគរបាលព្រហ្មទណ្ឌរហូតមកដល់ព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2024កំឡាំងជំនាញកាយឡ័យព្រហ្មទណ្ឌកម្រិតស្រាលបានបន្តធ្វើការសួរនាំស្ត្រីខាងលើដើម្បីចាត់ការបន្តតាមនីតិវិធីផ្អែកតាមការសាកសួរជំហានដំបូងស្ត្រីឈ្មោះមេងលីហួរបានសារភាពថាវីដេអូបាញ់ឡើងលើមួយគ្រាប់នេះតាំងពីឆ្នាំ2022មកម្លេះប៉ុន្តែគេទៅយកមកបង្ហោះឡើងវិញនៅក្នុងករណីคล้ายๆដែលប្រើប្រាស់ឈ្មោះ Jubilee យ៉ាងណាមិញករណីនេះកំឡុងជំនាញនគរបាលព្រហ្មទណ្ឌបន្តស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ហើយនគរបាលព្រហ្មទណ្ឌក៏សូមថ្លែងអំណរគុណចំពោះសាធារណជននិងអ្នកសារព័ត៌មានទាំងអស់ដែលបានផ្ដល់កិច្ចសហការល្អក្នុងការផ្ដល់ព័ត៌មាន